ខេត្តរតនគិរីគឺតកតងទៅនឹងឆពលរដ្ឋខត់រជនដឹកឈើប្រណិតមួយគ្រឿងនៅក្រុងបានលុងប្រកល់ទៅឲ្យសមត្ថកិច្ចព្រៃឈើ ក្រមបច្ចិប្រដ្ឋបានអ្នកដឹងថាគេបានខត់រជនប្រភេទសាំងយងមួយគ្រឿងដែលដឹកឈើប្រណិតពេញព្រៀបកាលពីថ្ងៃទី7ធ្នូមិនសមិញនៅតាមផ្លូវលំមួយកន្លែងត្រង់ចំណិចភូមិអូកុនសែងសង្កាត់បឹងកុនសែងក្រុងបានលុង បតាមសេចក្តីរាយការណ៍របស់អ្នកដឹងថារថយន្តសាំងយងដែលដឹកបន្លំមើលព្រៃឈើនោះគឺពាក់ស្លាកលេខ2AA 40030ពណ៌ស្លាយមានម្ចាស់ឈ្មោះទឹកប៉ែងប្រភពថានមុនពេលកាត់ហើយរថយន្តនេះបានបើកយ៉ាងលឿនប្រងបុកបច្ចិប្រដ្ឋគ្រានោះបច្ចិប្រដ្ឋក៏បានលើកគ្នាជិះម៉ូតូដេញតាមទៅដល់ចំណុចខាងលើអ្នកបើកបររួមជាមួយនឹងអ្នករួមដំណើរពីរនាក់ទៀតក៏បានបើកទ្វាររត់គេចខ្លួនដោយបន្សល់ទុករថយន្តនឹងឈើពេញព្រៀប ឃើញដូច្នេះប្រជាពលរដ្ឋក៏បានរាយការណ៍ទៅមេប្រៃឲ្យមកយករថយន្តនោះទៅរក្សាទុកតែម្ដងតកតងទៅនឹងករណីនេះលោកហុងវ៉ាន់រៀននៅផ្នែករដ្ឋបាលព្រៃឈើលំផាត់ក៏បានប្រាប់អេនអនដឹងដែរថារហូតមកដល់ពេលនេះចំនួនឈើប៉ិតប្រកបនៅបន្តដឹងនៅឡើយទេព្រោះកម្លាំងជំនាញកំពុងរៀបចំចុះដាក់ដើម្បីវាស់វែងចំណែកម្ចាស់ឈើវិញក៏បន្តស្គាល់អត្តសញ្ញាណថាជានរណាដែរប៉ុន្តែលោកនឹងធ្វើការស្រាវជ្រាវហើយនឹងយក ចាននឹងចេញសេចក្តីប្រកាសតាមរយៈសាមរយៈពេល30ថ្ងៃឲ្យម្ចាស់ឈើចូលខ្លួនមកដោះស្រាយទៅតាមនីតិវិធីស្ដីអំពីព្រៃឈើចាប់តាមសេចក្តីរាយការណ៍របស់អ្នកដឹងទីថារថយន្តដឹកឈើដែលខាត់បានគឺជារថយន្តមួយក្នុងចំណោមរថយន្តផ្សេងៗទៀតដែលតែងតែចរាចរឈើប្រណិតជាប្រចាំដែលមានរថយន្ត Highlander មួយគ្រឿងនាំមកហើយនៅក្នុងថ្ងៃកាត់ហើយប្រសិនជាពុំមានហេតុការណ៍ចៃដន្យជាមួយនឹងប្រជាពលរដ្ឋ ແລະរថយន្តនោះនឹងទៅដល់គោលដៅយ៉ាងរលូនដោយមិនមានការរំខានពីមន្ត្រីព្រៃឈើនោះឡើយ